ការពីម្សិលមិញខ្ញុំបានជួបរឿងដ៏ហួសចិត្តមួយហើយនៅក្នុងរឿងដែលហួសចិត្តហ្នឹងក៏លួចញញឹមក្នុងចិត្តដែរមែនតើទៅម្សិលមិញខ្ញុំបាននាំកូនស្រីរបស់ខ្ញុំទៅទិញនំនៅតូបមួយកន្លែងនៅពេលដែលទៅដល់តូបនោះខ្ញុំបានយកដៃទៅកាន់នំមួយដោយមិនបានគិតថាតើនំនោះមកពីប្រទេសណាហើយជាផលិតផលរបស់អ្នកណាទេហើយខ្ញុំបានសួរអ្នកលក់ថាអីតើនំនេះមានតម្លៃប្រមាណដែររំពេចនោះកូនស្រីរបស់ខ្ញុំបានឃើញហើយយកដៃមកទះដៃរបស់ខ្ញុំហើយនិយាយយ៉ាងខ្លាំងមកកាន់ខ្ញុំថាប៉ានំនឹងផាន់ថៃណាប៉ាខ្ញុំក៏ឆ្ងល់ហើយក៏សួរគាត់ថាតើកូនមិនដឹងថាវាជាផលិតផលរបស់ប្រទេសមួយហ្នឹងគាត់ក៏បានប្រាប់ខ្ញុំថាដោយសារគាត់មើលលេខកូដនេះខ្ញុំក៏មិនគិតយូរហើយក៏ទម្លាក់នំនេះចុះហើយក៏លេខទៅមើលអ្នកលក់វិញគាត់ថាដូចជាមិនសូវសប្បាយចិត្តហើយគាត់បានប្រាប់កូនខ្ញុំថាជួយទិញអ៊ំទៅលើក្រោយអ៊ំលេងយកមកលក់ទៀតហើយខ្ញុំក៏សួរកូនថាទិញអត់កូនខ្ញុំក៏បានប្រាប់ខ្ញុំថាខ្ញុំអត់ទិញទេហើយអ្នកលក់ក៏សួរគាត់ថាមិនចឹងគាត់ក៏មិនបានបញ្យល់ហេតុផលអីដែរគាត់ទម្លាក់មុខចុះហើយប្រាប់ថាអត់យកទេគាត់ក៏មិនសប្បាយចិត្តហើយទម្លាក់ទឹកមុខចុះរំពេចនោះខ្ញុំក៏បានបញ្យល់អ្នកលក់ថាគាត់អត់ចង់ញ៉ាំនំនឹងទេមូលហេតុដោយសារតែមីរបស់គាត់គឺជាទាហានឥឡូវនេះគាត់កំពុងតែបំពេញកាតព្វកិច្ចនៅព្រំដែនការពារទឹកដីពីការឈ្លានពានរបស់ប្រទេសជិតខាងហើយអ្នកលក់ក៏បានប្រាប់កូនរបស់ខ្ញុំហើយប្រាប់ខ្ញុំថាលើក្រោយគាត់លេងយកផលិតផលរបស់ប្រទេសនឹងយកមកលក់ទៀតហើយគាត់លក់តែប៉ុណ្ណឹងមែនទែនទៅនៅក្នុងវីដេអូនេះយើងមិនបាននិយាយអំពីការរើសអើងជនជាតិឬក៏ផលិតផលរបស់ជាតិសាសន៍ណាមួយទេប៉ុន្តែពួកយើងនឹងរួមគ្នាបង្កើនការប្រើប្រាស់ផលិតផលជាតិឬក៏ផលិតផលនៅក្នុងស្រុកយើងជាជាងយើងនាំចូលផលិតផលមកពីខាងក្រៅហើយយើងប្រើប្រាស់ផលិតផលនៅខាងក្រៅស្រុកដែលយើងជួយបង្កើនសេដ្ឋកិច្ចគេខ្លាំងមែនទែនយើងរួមគ្នាប្រើប្រាស់ផលិតផលនៅក្នុងស្រុកយើងជួយសេដ្ឋកិច្ចនៅក្នុងប្រទេសយើងជួយបានច្រើនមែនទែនទីមួយយើងជួយបានកសិករដាំដុះអាជីវករសិប្បកម្មអ្នកផលិតអ្នកកែច្នៃយើងជួយបានច្រើនសេដ្ឋកិច្ចយើងនឹងរីកចម្រើនជាងមុននៅពេលដែលយើងប្រើប្រាស់ផលិតផលយើងដោយឲ្យជាក់ស្ដែងដូចខ្ញុំក៏ដូចជាបងប្អូនទាំងអស់គ្នាសប្បាយចិត្តមែនទែននៅពេលបានទិញផលិតផលខ្មែរយើងនៅពេលដែលទិញបានផលិតផលខ្មែរយើងពិតជាមានមោទនភាពមែនទែនសប្បាយចិត្តមែនទែនដែលយើងទិញបានមាសយកមកទុកក្នុងផ្ទះអញ្ចឹងជាក់ស្ដែងមិនថារបស់ប្រើប្រាស់គ្រឿងទេសផ្សេងយើងសប្បាយចិត្តមែនទែនហើយខ្ញុំជឿជាក់ថាការពីឯកានេះមិនត្រឹមតែខ្ញុំក៏ដូចជាបងប្អូនទាំងអស់គ្នាទេតែវាមានឥទ្ធិពលចំពោះក្មេងៗដែរដែលគាត់មិនប្រើប្រាស់របស់ប្រទេសជិតខាងហ្នឹងអញ្ចឹងហើយសូមជូនពរដល់អាជីវករសិប្បករអ្នកផលិតនៅក្នុងស្រុកសូមបង្កើនការផលិតឲ្យបានផលិតផលដែលមានគុណភាពហើយផលិតដោយភាពស្មោះត្រង់មានទំនុកចិត្តសម្រាប់អ្នកប្រើប្រាស់ហើយអាជីវករសូមលក់ឲ្យមានក្រមសីលធម៌ហើយកសិករសូមព្យាយាមការចិញ្ចឹមការដាំដុះឲ្យបានច្រើនអរគុណ